មេរៀនទី309គ្រប់ការទាំងអស់ដើម្បីមនុស្សទាំងអស់ផ្នែកខនិតិធនៈសិក្សាព្រះគម្ពីរប្រចាំថ្ងៃបាននាំលោកអ្នកធ្វើដំណើរតាំងពីកាន់គម្ពីរលោកកបាត់រហូតមកដល់កាន់គម្ពីរកូរិនថូសទី1ហើយដំណើរខាងវិញ្ញាណនេះជាចំណុចយ៉ាងសំខាន់និងជាកំណប់ត្រប់ដ៏ពិសេសសម្រាប់ជីវិតនិងសម្រាប់ប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយនឹងយើងខ្ញុំដូចតទៅលោកអ្នកកំពុងតែចូលមកដល់វគ្គបន្តមេរៀនទី48នៅក្នុងសម្បទទី1របស់ពូលទៅកាន់អ្នកក្រុងកូរិនថូសស្ដីអំពីគ្រប់ការទាំងអស់ដើម្បីមនុស្សទាំងអស់ពេលយើងពិភាក្សាគោលការណ៍ដែលពូលបានអនុវត្តទៅកាន់បងប្អូនដែលទន់ខ្សោយយើងជានិច្ចកាលស្ទើរតែសួរយ៉ាងនេះថាតើខ្ញុំនឹងបណ្ដោយឲ្យជីវិតរបស់ខ្ញុំគ្រប់គ្រងដោយបងប្អូនដែលទន់ខ្សោយនោះឬបើខ្ញុំបន្តធ្វើឲ្យដូចជាបងប្អូនដែលទន់ខ្សោយនោះតើខ្ញុំនឹងមិនធ្វើឲ្យបងប្អូននោះទន់ខ្សោយហើយនៅតែទន់ខ្សោយទៀតទេឬគោលការណ៍ទី1ក្នុងចំណោមគោលការណ៍ទាំង3ដែលពោលបានចែកចាយដល់យើងគឺដើម្បីសេរីរុងរឿងរបស់ព្រះជាម្ចាស់ទី1លោកអ្នកឆ្លើយចំពោះព្រះជាម្ចាស់នឹងធ្វើឲ្យទី1លោកអ្នកឆ្លើយចំពោះព្រះជាម្ចាស់នឹងធ្វើឲ្យព្រះអង្គគប់ព្រះហឫទ័យការធ្វើឲ្យព្រះជាម្ចាស់គប់ព្រះហឫទ័យគឺជារឿងទី1ប្រសិនបើលោកអ្នកចង់ធ្វើឲ្យព្រះជាម្ចាស់គប់ព្រះហឫទ័យហើយប្រសិនបើលោកអ្នកពិតជាមានសេចក្តីស្រឡាញ់ចំពោះបងប្អូនដែលទន់ខ្សោយហើយចង់បានឲ្យគេចូលមកឯព្រះគ្រីស្ទព្រះជាម្ចាស់នឹងបង្ហាញលោកអ្នកព្រះជាម្ចាស់នឹងបង្ហាញលោកអ្នកថាពេលណាលោកអ្នកគួរធ្វើខ្លួនឲ្យដូចនឹងពេលណាដែលលោកអ្នកមិនត្រូវធ្វើខ្លួនឲ្យដូចជាបងប្អូនដែលទន់ខ្សោយនោះពោលគឺលោកអ្នកត្រូវធ្វើឲ្យគប់ព្រះហឫទ័យនិងថ្វាយសិរីរុងរឿងដល់ព្រះជាម្ចាស់ជាទី1ក៏ប៉ុន្តែទោះបីយ៉ាងនោះក្តីទស្សនៈនៃពន្ធកិច្ចដែលពោលកំពុងចែកចាយនៅក្នុង1កូរិនថូសជំពូក8ជំពូក9និងជំពូក10ត្រូវបានគេហៅថាសេចក្តីស្រឡាញ់ពាក្យនេះជាទស្សនៈនៃពន្ធកិច្ចរបស់ពោលជំពូកទាំងអស់នៅក្នុង1កូរិនថូសនាំទៅរកជំពូក13ដែលពោលប្រាប់យើងអំពីសេចក្តីស្រឡាញ់ដ៏ពិតរបស់ព្រះជាម្ចាស់ Real Acapella ទោះបីជាពោលបានផ្ដល់នៅដំណោះស្រាយចំចំចំពោះបញ្ហារបស់ពួកអ្នកជឿនៅក្នុងក្រុងកូរិនថូសនៅក្នុងជំពូកនីមួយៗនៃសម្បទនេះក៏ដោយតែសេចក្តីស្រឡាញ់គឺជាដំណោះស្រាយទូទៅសម្រាប់គ្រប់បញ្ហាទាំងអស់ដែលលោកបានលើកឡើងនៅក្នុងសម្បទទី1ទៅកាន់អ្នកក្រុងកូរិនថូសនៅក្នុងជំពូក11ពោលលើកឡើងនៅរឿង2រឿងទី1គឺជាទួលនីតិរបស់ស្ត្រីនៅក្នុងក្រុមជំនុំពោលមានច្រើនជាងនេះដែលត្រូវនិយាយពីទួលនីតិរបស់ស្ត្រីនៅក្នុងក្រុមជំនុំនៅក្នុងសម្បទរបស់លោកផ្ញើតែអ្នកក្រុងអេពីសូមនុស្សជាច្រើនគិតថាពោលមើលងាយស្ត្រីស្ត្រីមួយចំនួននិយាយត្រង់ត្រង់ថាខ្ញុំមិនចូលចិត្តសាវកពោលទេខ្ញុំមានសិស្សដែលជាស្ត្រីបានទម្លាក់ការសិក្សានេះចោលរហូតទាល់តែយើងសិក្សាសម្បទរបស់សាវកពោលចប់ពេលដែលយើងបញ្ចប់សម្បទរបស់ពោលពួកនាងវិលត្រឡប់មកវិញដោយពោលថាលោកគ្រូខ្ញុំសុំទោសខ្ញុំមិនចូលចិត្តសាវកពោលទេមនុស្សដែលប្រកាន់គំនិតបែបនោះគេយល់ពីពោលតិចពេកហើយពោលមិនបានបង្រៀនការស្មើភាពគ្នារវាងស្ត្រីនិងបុរសក្នុងន័យនៃទួលនីតិនិងមុខតំណែងលោកនឹងប្រាប់យើងថាមានការខុសប្លែកគ្នាមួយរវាងបុរសនិងស្ត្រីបែបនោះគួរតែជាការជាក់ស្ដែងការខុសប្លែកគ្នាខាងរាងកាយគឺជាការខុសប្លែកគ្នាតែមួយគត់ជាមូលដ្ឋានចេញពីការខុសប្លែកគ្នានោះការខុសប្លែកគ្នាដតីអាទិត្យជាច្រើនវិវត្តចេញមកបណ្ឌិតផលធួនីបានសរសេរសិភៅដល់ល្បីល្បាញមួយក្បាលមានចំណងជើងថាយល់គ្នាទៅវិញទៅមកនេះជាសិភៅមួយដ៏វិសេសអំពីគូអាពាហ៍ពិពាហ៍ដែលក្នុងនោះអ្នកនិពន្ធសរសេរថាមានការខុសប្លែកគ្នាមួយរវាងបុរសនិងស្ត្រីប្រសិនបើបងប្អូនជាបុរសដែលបានរៀបការជាមួយស្ត្រីបងប្អូនត្រូវយល់ពីស្ត្រីពីរបៀបដែលស្ត្រីគិតរបៀបដែលស្ត្រីមានអារម្មណ៍និងរបៀបដែលស្ត្រីធ្វើកិច្ចការប្រសិនបើបងប្អូនជាស្ត្រីដែលបានរៀបការជាមួយបុរសបងប្អូនត្រូវយល់ពីបុរសបុរសមិនគិតដោយជាស្ត្រីទេមិនមានអារម្មណ៍ដោយជាស្ត្រីមិនថ្វាយបង្គំដោយជាស្ត្រីឬធ្វើកិច្ចការដោយជាស្ត្រីទេយោងតាមប្រសាសន៍របស់អ្នកវិភាគដ៏ចំណាននេះកូនសោសម្រាប់ការរស់នៅប្រកបដោយសុភមង្គលនៅក្នុងសម្ព័ន្ធភាពអាពាហ៍ពិពាហ៍ក
្នុងភាពជាប្រុសជាស្រីគឺថាលោកអ្នកត្រូវយល់គ្នាទៅវិញទៅមកព្រះជាម្ចាស់មិនបានបង្កើតបរិសុទ្ធមកឲ្យបង្កើតកូនទេពីព្រោះព្រះជាម្ចាស់មិនបានបង្កើតបរិសុទ្ធដើម្បីឲ្យមានសមត្ថភាពបង្កើតកូនមានការខុសប្លែកគ្នាមួយគឺការខុសប្លែកគ្នានៃទូនីតិនិងមុខតំណែងដែលចាប់ផ្ដើមឡើងជាមួយនឹងការខុសប្លែកគ្នាខាងរាងកាយប្រសិនបើយើងទាំងពីរដូចគ្នាសុទ្ធសាធប្រសិនបើយើងទាំងពីរដូចគ្នាសុទ្ធសាធម្នាក់ក្នុងចំណោមយើងមិនមានភាពចាំបាច់ទេដោយសារព្រះគុណរបស់ព្រះជាម្ចាស់យើងមិនដូចគ្នាសុទ្ធសាធទេនោះមានន័យថាយើងទាំងពីរសុទ្ធតែមានភាពចាំបាច់ខ្វះគ្នាមិនបានខ្ញុំគិតថាបើស្ត្រីតាំងចិត្តធ្វើឲ្យដូចជាបរិសុទ្ធសាធពួកនាងនឹងធ្វើឲ្យខ្លួននាងមិនមានភាពចាំបាច់ហើយប្រកបណាស់បែបនោះនឹងមិនកើតឡើងទេពីព្រោះពួកនាងមិនដូចជាបរិសុទ្ធសាធបានឡើយដូច្នេះពួកនាងជានិច្ចកាលជាមនុស្សមានភាពចាំបាច់ខ្វះមិនបានពីលោកអ្នកចូលមកដល់សេចក្តីបង្រៀនរបស់ពូលអំពីកន្លែងរបស់ស្ត្រីនៅក្នុង1កូរិនថូសជំពូក11ខ6ពូលផ្ដល់ដល់យើងនៅគោលការណ៍មួយដែលពិតជាចូលទៅក្នុងក្របទាំងការពិភាក្សាអំពីសេចក្តីបង្រៀនរបស់សាវកពូលស្ដីពីកន្លែងរបស់ស្ត្រីពូលសរសេរថាបើស្ត្រីណាមិនទទួលស្បាយពីលើក្បាលទេឲ្យនាងកាត់សក់តែម្ដងទៅប៉ុន្តែបើការកាត់សក់ឬកោរសក់នាំឲ្យស្ត្រីអាម៉ាស់មុខដូចនេះនាងត្រូវតែទទួលស្បាយអ្វីដែលពូលកំពុងមានប្រសាសន៍គឺនៅក្នុងទីក្រុងកូរិនថូសប្រសិនបើស្ត្រីណាជាស្រីពេស្យានាងកាត់សក់ខ្លីនាងទុកសក់ខ្លីដូចជាបងប្អូនស្ត្រីជាច្រើនសប្តាហ៍ថ្ងៃនេះដែរខ្ញុំបានលើកឪពុកម្នាក់និយាយទៅកាន់កូនស្រីដែលមិនបានស្លៀកពាក់ឲ្យបានត្រឹមត្រូវថានបើកូនមិនលក់អ្វីទេកុំផ្សាយពាណិជ្ជកម្មមែននៅក្នុងទីក្រុងកូរិនថូសបើស្ត្រីទុកសក់ខ្លីនោះនាងកំពុងតែបង្ហាញខ្លួនឲ្យបរិសដឹងថានាងកំពុងផ្សាយពាណិជ្ជកម្មទំនិញរបស់នាងហើយនៅទីនេះពលកំពុងផ្ដល់ឲ្យយើងនៅការខុសផ្លៃគ្នាមួយខាងវប្បធម៌ពលកំពុងសរសេរផ្ញើទៅស្ត្រីជាអ្នកជឿដែលមានព្រះវិញ្ញាណពលកំពុងមានប្រសាសន៍ថាប្រសិនបើបងប្អូនរស់នៅក្នុងវប្បធម៌មួយដែលជាស្ដីអាម៉ាស់សម្រាប់ស្ត្រីដែលមានសក់ខ្លីនោះចូលទុកសក់វែងទៅប្រសិនបើនៅក្នុងវប្បធម៌របស់បងប្អូនមិនមែនជាស្ដីអាម៉ាស់ក្នុងការកាត់សក់ខ្លីទេស្ដីបង្រៀនរបស់ពូលនេះមិនមែនអនុវត្តសម្រាប់បងប្អូនទេស្ដីបង្រៀនមួយចំនួនរបស់ពូលអំពីស្ត្រីនិងកន្លែងរបស់ស្ត្រីគឺជាប់ទាក់ទងទៅនឹងវប្បធម៌ក៏ប៉ុន្តែដោយព្រោះមានការអនុវត្តតាមវប្បធម៌បែបនោះមិនត្រូវបោះចោលរលអ្វីអ្វីដែលពោលចែងអំពីទូនីតិរបស់ស្ត្រីទេត្បិតមិនមានសេចក្តីបង្រៀនទាំងអស់សុទ្ធតែតកតងទៅនឹងវប្បធម៌នោះទេសេចក្តីពិតគឺស្ថិតនៅក្នុងគោលការណ៍ដែលបានបង្រៀនសេចក្តីបង្រៀនមួយចំនួនរបស់ពោលត្រូវតែបកស្រាយទៅតាមវប្បធម៌ក៏ប៉ុន្តែសេចក្តីបង្រៀនរបស់ពោលមួយចំនួនគឺខ្ពស់និងមានអំណាចលើសអស់ទាំងវប្បធម៌ដូចជាពេលដែលពលប្រាប់យើងនៅក្នុងសម្បត្តិរបស់លោកផ្ញើទៅកាន់អ្នកក្រុងអេពីសូនៅក្នុងជំពូក5ថាគំរូសម្រាប់អាពាហ៍ពិពាហ៍គឺដូចជាព្រះគ្រីស្ទនិងក្រុមជំនុំរឿងទី2ដែលពលលើកឡើងនៅក្នុង1កូរិនថូសជំពូក11គឺបញ្ហានៃការធ្វើពិធីលៀងប្រម្ចាស់និងរបៀបដែលត្រូវបានគេប្រារព្ធធ្វើនៅក្នុងក្រុងកូរិនថូសដោយព្រោះលោកលើកឡើងពីរឿងនេះយើងមានសេចក្តីបង្រៀនដ៏ប្រសើរលើសលន់មួយទៀតរបស់សាវកពលពីពេញនៅក្នុងសម្បត្តិកូរិនថូសទាំងមូលរាល់ពេលដែលពូលលើកឡើងនូវបញ្ហាមួយលោកផ្ដល់ឲ្យយើងនូវកំណប់ទ្រពដ៏មានតម្លៃមួយពេលពូលផ្ដល់នូវសេចក្តីកែតម្រូវនៅក្នុងសម្បត្តិផ្ញើទៅកាន់អ្នកក្រុងកូរិនថូសនេះរាល់សេចក្តីកែតម្រូវទាំងនេះត្រឡប់ទៅជាសេចក្តីកែតម្រូវដែលបណ្ដាលមកពីព្រះវិញ្ញាណដែលផ្ដល់ឲ្យយើងនូវបទគម្ពីរល្អៗទាំងអស់នោះដោយព្រោះតែពួកសិស្សនៅក្រុងកូរិនថូសមានបញ្ហាតែប៉ុន្មានដងហើយដែលលោកអ្នកលីគ្រូគង្វាលរបស់លោកអ្នកអានពាក្យទាំងនេះនៅពេលប្រារព្ធធ្វើពិធីលៀងប្រម្ចាស់សូមស្ដាប់រីឯខ្ញុំបានជម្រាបបងប្អូននៅសេចក្តីដែលខ្ញុំបានទទួលពីប្រម្ចាស់មកថានៅយប់ដែលប្រម្ចាស់យេស៊ូវត្រូវគេចាប់បញ្ជូនទៅឆ្កាងព្រះអង្គយកនំប៉័ងមកកាន់ទ្រង់អរព្រះគុណព្រះជាម្ចាស់ហើយកាច់នំប៉័ងនោះទាំងមានព្រះបន្ទូលថានេះជារូបកាយខ្ញុំដែលត្រូវបូជាសម្រាប់អ្នករាល់គ្នាចូលធ្វើដូច្នេះដើម្បីរំលឹកដល់ខ្ញុំបរិភោគរួចហើយព្រះអង្គធ្វើតាមបែបដដែលទ្រង់យកពែងមកកាន់ទាំងមានព្រះបន្ទូលថានេះជាពែងនៃសម្ព័ន្ធមេត្រីថ្មីចងឡើងដោយលោហិតរបស់ខ្ញុំគ្រប់ពេលដែលអ្នករាល់គ្នាពិសាចូលធ្វើដូច្នេះដើម្បីរំលឹកដល់ខ្ញុំរៀងរាល់ពេលដែលបងប្អូនពិសានំប៉័ងនិងពិសាពីពែងនេះ
បងប្អូនប្រកាសអំពីព្រះម្ចាស់សោយទីបង្គត់រហូតដល់ព្រះអង្គយាងមកវិញ1កូរិនថូសជំពូក11ខ23ដល់ខ26បទគម្ពីរអំពីការធ្វើពិធីលៀងព្រះម្ចាស់ដល់ល្អនេះនឹងមិនមាននៅក្នុងព្រះគម្ពីរទេប្រសិនបើអ្នកក្រុងកូរិនថូសមិនមានបញ្ហានៅក្នុងពិធីលៀងព្រះម្ចាស់ទេនោះបញ្ហារបស់គេដែលលេចឡើងឲ្យឃើញនោះគឺគេមានពិធីជប់លៀងស្រីស្រឡាញ់មុនពេលដែលគេធ្វើពិធីលៀងព្រះម្ចាស់ពួកគេធ្វើពិធីលៀងព្រះម្ចាស់នេះនិងពិធីជប់លៀងស្រីស្រឡាញ់នេះជារៀងរាល់យប់ពិធីជប់លៀងស្រីស្រឡាញ់នេះគឺជាប្រភេទនៃការបរិភោគអាហារយ៉ាងធំដែលគ្រប់គ្នាបានយកអាហាររបស់ខ្លួនមករួមគ្នាពួកអ្នកមានគេយកអាហារមកជាច្រើនតែគេមិនបានយកមកដាក់នៅលើតុចែកចាយជាទូទៅជាសមូហភាពទេពួកអ្នកមានគេស៊ីផឹកហូរហៀរពោពាសក្នុងខណៈពេលដែលអ្នកនៅខាងឆ្វេងនិងនៅខាងស្ដាំគ្មានអ្វីបរិភោគដោយតបភ្ជាប់ជាមួយនឹងពិធីជប់លៀងស្រីស្រឡាញ់គេប្រារព្ធពិធីលៀងប្រម្ចាស់តាមក្រោយតែពួកគេបានស្រវឹងជ្រុលទៅហើយពួកគេទៀតតែនឹងស្រវឹងអ្នកខ្លះទៀតនឹងស្រវឹងអ្នកខ្លះទៅទូចថាស្រាដែលប្រើនៅក្នុងសញ្ញាថ្មីសម្រាប់ពិធីលៀងប្រម្ចាស់មិនមែនជាស្រាដែលមានមេនោះទេតែនៅទីនេះយើងឃើញអ្នកក្រុងកូរិនថូសស្រវឹងដូច្នេះពួកគេច្បាស់ជាផឹកស្រាដែលមានមេពួកគេស៊ីផឹកក្នុងពិធីជប់លៀងស្រីស្រឡាញ់គេស្រវឹងម្ដងបន្ទាប់មកទៀតពេលគេប្រារព្ធធ្វើពិធីលៀងប្រម្ចាស់គេកាន់តែស្រវឹងទូកថែមទៀតពលប្រឈមមុខទៅនឹងគ្រប់បញ្ហាទាំងអស់នេះរួមមានបញ្ហាអាត្មានិយមបញ្ហាមិនខ្វល់ចំពោះបងប្អូនរបស់ខ្លួននៅក្នុងរូបកាយព្រះគ្រីស្ទហើយបន្ទាប់មកជារឿងសំខាន់គឺអត្តន័យជាគ្រឹះនៃភាពដ៏វិសុទ្ធក្នុងពិធីលៀងប្រម្ចាស់ពេលដែលពលដោះស្រាយការនេះលោកផ្ដល់ឲ្យយើងនៅសេចក្តីពិតដ៏ល្អល្អមួយចំនួនឧទាហរណ៍លោកប្រាប់យើងថាពិធីលៀងប្រម្ចាស់មាន2ផ្នែកប្រកបណាស់មានផ្នែកបញ្ឈរគឺការប្រកបគ្នាជាមួយនឹងព្រះគ្រីស្ទទាំងអស់នោះពិតជានិយាយអំពីព្រះគ្រីស្ទមែនក៏ប៉ុន្តែពលក៏ចែកចាយជាមួយយើងនៅក្នុងបទគម្ពីរដែលជាសេចក្តីកែតម្រង់នេះផងដែរថាពិធីលៀងប្រម្ចាស់នៅមានផ្នែកមួយទៀតគឺជាផ្នែកនៃបន្ទាត់ផ្ដេកដោយហេតុដូច្នេះហើយបានជាលោកពលមានប្រសាសន៍ថាកាលណាប្រជុំគ្នាដើម្បីនឹងបរិភោគពិធីជប់លៀងប្រម្ចាស់នេះត្រូវបងឯបងអងចាំគ្នាគ្នាផងហេតុអ្វីបានជាលោកអ្នកត្រូវបងអងរងចាំគ្នាគ្នាឲ្យមកដល់ប្រសិនបើលោកអ្នកប្រកបតែជាមួយនឹងព្រះគ្រីស្ទនោះតើមានការខុសប្លែកគ្នាអ្វីកើតឡើងចំពោះអ្នកដែលនៅទីនោះនិងអ្នកដែលមិននៅទីនោះពោលប្រាប់យើងថាលោកអ្នកមិនមែនកំពុងតែប្រកបជាមួយនឹងព្រះគ្រីស្ទតែប៉ុណ្ណោះទេលោកអ្នកកំពុងតែប្រកបគ្នាជាមួយនឹងបងប្អូនប្រុសស្រីលោកអ្នកនៅក្នុងរូបកាយព្រះគ្រីស្ទផងដែរយោងតាមប្រសាសន៍របស់ពោលពិធីលៀងប្រម្ចាស់មាន2ផ្នែកគឺផ្នែកបញ្ឈរនិងផ្នែកផ្ដេកពីពោលនិយាយអំពីផ្នែកបញ្ឈរលោកផ្ដល់ឲ្យយើងនៅសេចក្តីបង្រៀនមួយដែលជាញឹកញាប់ត្រូវគេយល់ច្រឡំពោលសរសេរថាហេតុនេះប្រសិនបើអ្នកណាពិសានំប៉័ងនិងពិសាពីពេញរបស់ប្រម្ចាស់ដោយមិនសមរម្យអ្នកនោះនឹងមានកំហុសដោយមិនបានគោរពព្រះកាយនិងព្រះលោហិតរបស់ប្រម្ចាស់ដូច្នេះម្នាក់ម្នាក់ត្រូវពិនិត្យពីចិត្តមើលចិត្តគំនិតរបស់ខ្លួនឯងសិនសឹមពិសានំប៉័ងពិសាពីពេញរបស់ប្រម្ចាស់ត្បិតអ្នកណាពិសានំប៉័ងនិងពិសាពីពេញនោះដោយមិនបានយល់ដល់ព្រះកាយរបស់ព្រះអម្ចាស់ទេអ្នកនោះយកទូមកដាក់លើខ្លួនឯងផ្ទាល់ឥឡូវនេះដោយឃើញពាក្យមិនសមរម្យឬមិនស័ក្តិសមមនុស្សជាច្រើនគិតថាគេមិនគួរទទួលពិធីលៀងព្រះអម្ចាស់ទេពីព្រោះគេមិនស័ក្តិសមអ្វីដែលពោលសង្កត់ពាក្យនៅទីនេះគឺលោកអ្នកមិនគួរទទួលពិធីនេះដោយរបៀបមិនសមគួរនោះឡើយនេះមិនមែនមានន័យថាលោកអ្នកមិនស័ក្តិសមនឹងទទួលពិធីលៀងនេះនោះឡើយពិធីរួមសម្ពន្ធវង្សបរិសុទ្ធឬពិធីលៀងប្រម្ចាស់នេះនិយាយអំពីភាពស័ក្តិសមរបស់ព្រះគ្រីស្ទនិងភាពមិនស័ក្តិសមរបស់យើងហើយការប្រារព្ធពិធីដ៏ពិសិដ្ឋនេះដោយរបៀបយ៉ាងសមរម្យជាប្រពោយ៉ាងធំនោះសូមលោកអ្នកប្រារព្ធធ្វើពិធីនេះឲ្យបានសមរម្យដោយអិរិយាបថដឹងគុណអរព្រះគុណថ្វាយព្រះកិត្តិយសដល់ព្រះជាម្ចាស់ឲ្យស័ក្តិសមនឹងព្រះកាយនិងព្រះលោហិតរបស់ប្រម្ចាស់យេស៊ូវចុះនោះលោកអ្នកនឹងបានប្រពោយ៉ាងធំសម្រាប់ជីវិតលោកអ្នកសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកយើងខ្ញុំសង្ឃឹមថាមេរៀននេះនឹងក្លាយទៅជាប្រពល់សម្រាប់ជីវិតរបស់លោកអ្នកប្រសិនបើលោកអ្នកចង់បានសៀវភៅមេរៀនដែលអត់គិតថ្លៃសូមទំនាក់ទំនងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 3454ឬក៏លោកអ្នកអាចសរសេរសម្បត្តិមកកាន់ប្រអប់សម្បត្តិលេខ
2581ភ្នំពេញ3កម្ពុជានោះលោកអ្នកនឹងបានទទួលសិភើមេរៀនដែលអគិតថ្លៃពីប៉ុណ្ណកិច្ចរបស់យើងខ្ញុំសូមបានប្រកបដោយព្រះគុណនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ